គ្រូធ្លាប់ឃើញគេលាងលបួសហ៎ចាធ្លាប់ឃើញលោកគ្រូអឺគេបានអីលាងលបួសចាអកលគេយកទៅលាងលបួសចាំមានអីក្រៅពីអកលចាទឹកលាងលបួសនឹងតែម្ដងចាទឹកលាងលបួសហ្នឹងអ្នកគ្រូឮសូរគេហៅឈ្មោះអីដែរអត់ដែរឮគេហៅអីផងតែទឹកលាងលបួសហ្នឹងបើសិនជានៅក្នុងគីមីវិទ្យាគេឲ្យឈ្មោះថាទឹកអុកស៊ីសែនឬក៏អ៊ីតូសែនពេលអុកស៊ីតចាទឹកបាទអញ្ចឹងទឹកអុកស៊ីសែនហ្នឹងដែលមានរូបមន្តគេអាចសេថាអញ្ចឹងឈ្មោះវាទឹកអុកស៊ីសែនឬអ៊ីដ្រូសែនពេលអុកស៊ីតចាចុះឈ្មោះវាមាន2ឈ្មោះវាមាន2ក្នុងគីមីគេអាចហៅបាន2ឥឡូវអ្នកគ្រូខ្ញុំបង្ហាញពីពិសោធន៍បំបែកទឹកអុកស៊ីសែនចាចាអញ្ចឹងពិសោធន៍បំបែកទឹកអុកស៊ីសែនហ្នឹងទី1ខ្ញុំបង្ហាញការបំបែកទឹកអុកស៊ីសែននេះដោយឯងឯងចាចាវាបំបែកដោយឯងឯងប្រតិកម្មរបស់វាគឺជាប្រតិកម្មយឺតចាហើយទី2ដោយសារប្រតិកម្មបំបែកទឹកអុកស៊ីសែននឹងវាយឺតបាទអញ្ចឹងខ្ញុំត្រូវប្រើកាតាលីករចា៎បាទដើម្បីជួយជំរុញប្រតិកម្មការបំបែកទឹកអុកស៊ីសែននឹងចា៎កាតាលីករដែលខ្ញុំយកមកប្រើទី1គឺច្រេះដែកបាទហើយទី2គឺម៉ង់កាណែសឌីអុកស៊ីតចា៎បាទខ្ញុំយកកាតាលីករ2ហ្នឹងមកប្រើដើម្បីជួយជំរុញការបំបែកប្រតិកម្មទឹកអុកស៊ីសែននឹងចា៎ចា៎ពីព្រោះការបំបែកទឹកអុកស៊ីសែននឹងយើងទទួលបានអុកស៊ីសែនអញ្ចឹងយើងធ្វើវិសោធន៍ហ្នឹងយើងអាចនឹងឃើញថាការបំបែកបានអុកស៊ីសែនហ្នឹងយ៉ាងម៉េចបាទយើងយកអីមកធ្វើតេស្តដើម្បីឲ្យមានឃើញថាការបំបែកទឹកអុកស៊ីសែនហ្នឹងមានកកើតអុកស៊ីសែនចាចាបាទសម្ភារៈដែលវិសោធន៍របស់យើងហ្នឹងគឺនៅក្នុងហ្នឹងមានកៅអេតឡែននេះ3 5ហើយមានទឹកអុកស៊ីសែននេះ3ដែរហើយមានកាតាលីករដែលយើងមានស្រាប់ហ្នឹងច្រេះដែកហើយនឹងម៉ង់កាណែសឌីអុកស៊ីតហើយអានេះធូបបាទហើយនឹងជើគុកហើយនឹងឆ្នុកហើយនឹងស្លាបព្រាចាចាបាទអញ្ចឹងសំដែកទាំងអស់ហ្នឹងសម្រាប់យកមកពិសោធន៍ការបំបែកទឹកអុកស៊ីសែនហ្នឹងចាចាឥឡូវយើងអ្នកគ្រូយើងចាប់ដំណើរការពិសោធន៍ចាហ่าអញ្ចឹងអ្នកគ្រូអាចធ្វើពិសោធន៍បានទេចាបានតើលោកគ្រូរៀបរាប់ប្រាប់ណាអញ្ចឹងកៅទី1ហ្នឹងយើងយកអាកៅអក្លែនទី1ហ្នឹងអ្នកគ្រូចាក់ទឹកអុកស៊ីសែនហ្នឹងចូលទៅក្នុងហ្នឹងចាចាហើយបន្ទាប់មកអ្នកគ្រូយកធូបនេះអុជចាចាហើយធ្វើតេស្តសាកមើលតើមានអុកស៊ីសែនកើតឡើងទេចាចាអញ្ចឹងខ្ញុំចាប់ដាំធ្វើពិសោធន៍ចាចាប់ដាំចាក់ទឹកអុកស៊ីសែននេះចូលក្នុងកៅអក្លែនបាទឈ្មោះមើលចាបាត់មើលច
ចាបន្តមកទៀតធ្វើទៀតកូនណានេះពូធ្វើតេស្តសាកមើលមកតើនៅក្នុងដបហ្នឹងមានអុកស៊ីហ្សែនកើតឡើងទេអត់មានទេចាសារប្រតិកម្មហ្នឹងវាយឺតចាបាទអញ្ចឹងហើយបានខ្ញុំយកកាតាលីករមកប្រើចាអញ្ចឹងបាទរកធុកនេះនៅដដែលបាទនៅដដែលអញ្ចឹងអ្នកគ្រូយកកៅទី2នេះបាទអ្នកគ្រូចាក់នេះចូលទៅមួយទៀតបាទហើយយើងដាក់ច្រេះដែកចូលសាកមើលតើមានប្រតិកម្មកើតឡើងហ្នឹងច្រេះដែកដាក់ចូលទេបាទនេះយកឆ្នុកខាងនេះដាក់បាទយើងចាំមួយនាទីក្រោយមកទុកឲ្យមានប្រតិកម្មកើតឡើងអានកូនសង្កេតឃើញមានអីហ៎ចាឃើញមានពពុះចាពពុះហ្នឹងគឺពពុះអុកស៊ីហ្សែនចាតែឥឡូវអ្នកគ្រូដាក់ធូបចូលមើលចាឥឡូវខ្ញុំដាក់ហើយដាក់ធូបចូលចាមកធូបដូចយ៉ាងភ្លឺជាងមុនចាសង្កេតមើលធូបវិញយ៉ាងភ្លឺជាងកាយទី1ដែរដោយសារភ្លឺជាងមុនបន្តិចហ្នឹងដោយសារនៅក្នុងដកកៅអេកឡែនហ្នឹងវាមានពពុះកើតឡើងដែលជាពពុះអុកស៊ីហ្សែនហ្នឹងច្រើនជាងកៅទី1ចាចាអញ្ចឹងដោយសារច្រេះដែកហ្នឹងវារៀងយឺតបន្តិចអញ្ចឹងហើយបានខ្ញុំយកមកកណៃឌីអុកស៊ីតហ្នឹងមកប្រើបាទដើម្បីឲ្យអ្នកគ្រូមើលឃើញរៀងកាន់តែរៀងលឿនជាងហ្នឹងចាបាទអញ្ចឹងអ្នកគ្រូអាចពិសោធន៍ធ្វើអានេះមួយទៀតធ្វើរបៀបដូចមិញហ្នឹងបាទធ្វើរបៀបដូចមិញដែរចាបាទអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំដាក់កាតាលីករអឺមកកណេះឌីអុកស៊ីតចូលតាំងតិចទេហើយខ្ញុំដាក់តិចចូលណាចាអញ្ចឹងតិចទៀតអ្នកគ្រូដាក់ធូបហ្នឹងចូលទៅក្នុងកៅអេកឡែនហ្នឹងថាតើភ្លើងធូបហ្នឹងវាយ៉ាងម៉េចចាលោកគេយ៉ាងណាអញ្ចឹងយើងដាក់នេះចូលបាទអញ្ចឹងអ្នកគ្រូឃើញទេចាឃើញធូបធូបហ្នឹងយ៉ាងម៉េចហ៎រៀងភ្លឺជាងមុនខ្លាំងអើចាចាភ្លឺទៅភ្លឺទៅអញ្ចឹងដោយសារកាតាលីករហ្នឹងវាជំរុញប្រតិកម្មការបំបែកទឹកអុកស៊ីហ្សែនហ្នឹងខ្លាំងហ៎ចាចាលោកគ្រូអញ្ចឹងនៅក្នុងហ្នឹងអ្នកគ្រូឃើញថាកៅទី3នេះអ្នកគ្រូឃើញថាលើកធូបហ្នឹងឆេះលឿនហ៎ចាចាឃើញភ្លឺជាងកៅមុនមុនបាទអញ្ចឹងយើងឃើញថានៅកន្លែងហ្នឹងគឺមកកន្លែងឌីអុកស៊ីតហ្នឹងជាកាតាលីករមួយជួយជំរុញប្រតិកម្មបំបែកទឹកអុកស៊ីហ្សែនហ្នឹងលឿនមែនទែនចាចាបាទអញ្ចឹងបើសិនយើងប្រៀបធៀបកៅទាំង3ហ្នឹងយើងឃើញថា
កៅទី1នេះការបំបែកទឹកអុកស៊ីសែនហ្នឹងយឺតចាជាការបំបែកដោយឯងឯងបាទហើយទី2នេះដោយសារយើងប្រើច្រេះដែកបាទច្រេះដែកហ្នឹងយើងប្រើដែកគោលច្រេះទៀតអញ្ចឹងធ្វើឲ្យផ្ទៃប៉ះរបស់វាទៅក្នុងទឹកអុកស៊ីសែនហ្នឹងវាតូចចាហើយកៅទី3នេះយើងប្រើម៉ង់កាណែលឌីអុកស៊ីតហ្នឹងវាជាម្សៅចាអញ្ចឹងធ្វើឲ្យផ្ទៃប៉ះរបស់ប្រតិកម្មនឹងឯងវាធំចាចាអញ្ចឹងវាជួយជំរុញប្រតិកម្មនឹងកាន់តែលឿនអញ្ចឹងធ្វើឲ្យអ្នកគ្រូដែលចុកឆ្នុកមកកាន់តែផ្លេតនឹងចាមានអុកស៊ីសែនកើតឡើងកាន់តែច្រើនអ្នកគ្រូអាចរមូតឆ្នុកចេញពីដងចាចានៅកន្លែងហ្នឹងបាទអញ្ចឹងប្រតិកម្មនឹងយើងឃើញថាយើងអាចសរសេរប្រតិកម្មគីមីបានការបំបែកទឹកអុកស៊ីសែននឹងចាតាមសម័យកាលហ្នឹងគេអាចសរសេរទឹកអុកស៊ីសែននេះគេអាចបំបែកទៅជាទឹកអុកស៊ីសែននេះបំបែកបានជាទឹកនិងអុកស៊ីអុកស៊ីសែនបាទទីតែគូឥឡូវឆ្លងតាមការពិសោធន៍របស់យើងនេះយើងឃើញថាកាតាលីករហ្នឹងមានសារៈសំខាន់ណាស់ចាចាបាទអញ្ចឹងកាតាលីករមានសារៈសំខាន់ដល់វិស័យឧស្សាហកម្មចាបាទអញ្ចឹងយើងឃើញថាវាអាចទទួលលទ្ធផលបានលឿនចាបាទហើយវាចំណេញពេលវេលាចាចា